ជម្រាបសួរបងប្អូនទាំងអស់គ្នាវិលត្រឡប់មកជួបនាងខ្ញុំកាន់ណារ៉ាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធី Money Talk លោក Warren Buffett ត្រូវបានគេស្គាល់ថាជាមហាសេដ្ឋីលំដាប់ថ្នាក់ពិភពលោកបន្ថែមពីនេះទៅទៀតនោះលោកត្រូវបានគេដាក់រហស្សនាមថាជាបិតាវិនិយោគថែមទៀតផងតើអ្នកនឹងធ្វើអ្វីនៅខណៈពេលនេះប្រសិនបើអ្នកអាចវិនិយោគដោយលោក Warren Buffett ដំណោះស្រាយអាជីវកម្មតាមប្រព័ន្ធបច្ចេកវិទ្យាឈានមុខគេជាមួយនឹង BZ-Advisor បាទទោះបីជាអាចឬមិនអាចក៏ដោយការយល់ដឹងពីរបៀបក្នុងការវិនិយោគដោយលោក Warren Buffett អាចជួយអ្នកឲ្យសម្រេចបាននូវភាពជោគជ័យក្នុងផ្នែកហិរញ្ញវត្ថុសម្រាប់ជីវិតរបស់អ្នកបានដូចនេះតើគោលការណ៍និងច្បាប់ក្នុងការវិនិយោគរបស់គាត់មានអ្វីខ្លះតើធ្វើឲ្យគាត់ទទួលបានភាពជោគជ័យធំធេងបែបនេះថ្ងៃនេះនាងខ្ញុំកាន់តារានឹងលើកយកនូវវិធានបទមួយដែលនឹងលើកបង្ហាញពីគោលការណ៍និងច្បាប់ក្នុងការវិនិយោគ 4 យ៉ាងរបស់លោក Warren Buffett ច្បាប់នៅក្នុងការវិនិយោគទី 1 នោះគឺកុំឲ្យបាត់បង់លុយរបស់អ្នកបើទោះបីជាមានឱកាសក្នុងការវិនិយោគនៅចំពោះមុខច្រើនប៉ុណ្ណាក៏ដោយក៏មហាសេដ្ឋីរូបនេះតែងតែជ្រើសរើសការវិនិយោគទៅលើអ្វីដែលគាត់យល់តែប៉ុណ្ណោះបូករួមជាមួយហានិភ័យទាបនិងទទួលបានផលចំណេញរយៈពេលវែង អាកប្បកិរិយាបែបនេះខុសប្លែកពីមនុស្សមួយចំនួនដែលចូលចិត្តវិនិយោគទៅលើការវិនិយោគដែលទទួលបានផលចំណេញខ្ពស់និងប្រើរយៈពេលខ្លីដូចជាការលេងល្បែងការផ្សងសំណាងជាដើមការវិនិយោគបែបនេះគឺមានហានិភ័យខ្ពស់ណាស់ក្នុងការបាត់បង់លុយរបស់យើង ដូច្នេះចូលប្រើពេលដើម្បីសិក្សាព័ត៌មាននិងស្វែងយល់ពីវាឲ្យបានច្រើន តាមដែលអាចធ្វើបានមុននឹងសម្រេចចិត្តធ្វើការវិនិយោគទៅលើអ្វីមួយច្បាប់នៅក្នុងការវិនិយោគទី2គឺបិទការវិនិយោគដែលផ្ដល់ផលចំណេញសម្រាប់រយៈពេលវែង Just like លោក Warren Buffett មិនបានផ្ដោតអារម្មណ៍ចំពោះលំហូរនៃទីផ្សារប្រចាំថ្ងៃនោះទេប៉ុន្តែលោកសម្លឹងមើលទៅលើផលចំណេញក្នុងថ្ងៃអនាគតការវិនិយោគសម្រាប់រយៈពេលវែងបែបនេះ ធ្វើឲ្យលោកទាញយកផលចំណេញបានជាច្រើនជាឧទាហរណ៍មានគេសួរលោកថាតើលោកនឹងធ្វើការហូលស្តុកក្នុងរយៈពេលយូរប៉ុណ្ណាលោកបានឆ្លើយតបថាលោកនឹងហូលវាជារៀងរហូតហេតុដូចនេះយើងត្រូវរៀនវិនិយោគទៅលើអ្វីដែលអាចផ្ដល់ផលចំណេញសម្រាប់រយៈពេលវែងពេលនោះយើងនឹងអាចទទួលបានផលចំណេញយ៉ាងច្រើនពីការវិនិយោគនោះ ច្បាប់នៅក្នុងការវិនិយោគទី3គឺវិនិយោគនៅក្នុងក្រុមហ៊ុនដែលមានគុណសម្បត្តិអស្ចារ្យតែមានភាពសាមញ្ញលោកបានលើកឡើងថាលោកស្វែងរកក្រុមហ៊ុនដែលមានលក្ខណៈធម្មតាស្របជាមួយការអនុវត្តដែលមានភាពសាមញ្ញនិងផ្ដល់ផលចំណេញសម្រាប់រយៈពេលវែងគឺជាការវិនិយោគដ៏ល្អលោកបានបន្ថែមថាអ្វីដែលធ្វើឲ្យអាជីវកម្មអស្ចារ្យ គឺភាពសាមញ្ញក្នុងន័យនេះបានសេចក្តីថាវាមានលក្ខណៈងាយស្រួលក្នុងការយល់អ្វីដែលពួកគេកំពុងធ្វើដំណើរការនៃអាជីវកម្មនិងរបៀបនៅក្នុងការបង្កើតលុយបូករួមទាំងអ្វីផ្សេងជាច្រើនទៀតឧទាហរណ៍ដូចជា Coca-Cola, Starbucks ជាដើមដែលយើងមានភាពងាយស្រួលក្នុងការមើលដឹងពីរបៀបក្នុងការទាញចំណូលរបស់ពួកគេច្បាប់នៅក្នុងការវិនិយោគទី4គឺថែរក្សាទុកសាច់ប្រាក់នៅក្នុងដៃរាល់ការវិនិយោគតែងតែមានឡើងមានចុះវាប្រៀបដូចជារង្វង់មួយដូច្នោះដែរម្យ៉ាងវិញទៀត គ្រប់ការវិនិយោគសុទ្ធតែមានហានិភ័យគ្រាន់តែតិចឬច្រើនតែប៉ុណ្ណោះដូច្នេះយើងត្រូវមានសាច់ប្រាក់មួយចំនួននៅក្នុងដៃជៀសវាងការខាតបង់ប្រាក់របស់យើងទាំងអស់ទៅលើការវិនិយោគនោះមួយវិញទៀតការមានសាច់ប្រាក់នៅក្នុងដៃវាធ្វើឲ្យយើងមានអារម្មណ៍ស្ងប់សុខ ហើយមានលទ្ធភាពអាចដោះស្រាយបញ្ហាដែលកំពុងជួបប្រឈមបានភ្លាមៗថែមទៀតផងអរគុណចំពោះការគាំទ្រនិងតាមដានស្ដាប់នៅរាល់វីដេអូរបស់ Business Cambodia ជួបអ្នកខ្ញុំម្ដងទៀតនៅវីដេអូបន្ទាប់ តើអាជីវកម្មផ្ដល់កម្ចីឥណទានរបស់អ្នកកំពុងប្រឈមនឹងបញ្ហាដ៏ច្រើនសន្ធឹកសន្ធាប់មែនដែរឬទេ
កម្ចីច្រើនដែលមានភាពស្មុគស្មាញពិបាកក្នុងការគ្រប់គ្រងចំណាយពេលយូរក្នុងការរៀបចំរបាយការណ៍ដែលមិនមានភាពច្បាស់លាស់កំពុងប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងដែលមានភាពស្មុគស្មាញនិងមិនត្រូវតាមគោលដៅមិនអាចប្រមូលប្រាក់តាមពេលវេលាកំណត់ដែលធ្វើឲ្យប្រាក់ចំណូលរបស់អ្នកធ្លាក់ចុះពិបាកណាស់មែនទេខ្ញុំដឹងពីអ្វីដែលអ្នកត្រូវការចង់ប្រើប្រាស់កម្មវិធីគ្រប់គ្រងដែលមានភាពងាយស្រួលសាមញ្ញជាមួយនឹងភាសាកំណត់របស់យើងគ្រាន់តែចុច2-3คลิกអ្នកនឹងទទួលបានរបាយការណ៍មួយដែលមានភាពច្បាស់លាស់និងត្រូវចំគោលដៅការប្រើប្រាស់តាមអនឡាញជាអ្វីដែលអ្នកកំពុងស្វែងរកដែលជួយបង្កើនទំនុកចិត្តក្នុងការដំណើរការអាជីវកម្មរបស់អ្នកត្រូវការបែបនេះមែនទេសូមកុំបារម្ភ BZ Advisor អាចជួយអ្នកបានជាមួយនឹងកម្មវិធីគ្រប់គ្រងតាមប្រព័ន្ធកុំព្យូទ័រ Easy Loan Management System ពិតជាងាយស្រួលពិតជាច្បាស់លាស់ហើយនឹងអាចបង្កើនប្រាក់ចំណេញរបស់លោកអ្នកតាក់ទងមក BZ Advisor នៅពេលនេះដើម្បីលុបបំបាត់បញ្ហាទាំងឡាយដែលកំពុងញោមញីនៅក្នុងអាជីវកម្មរបស់លោកអ្នក BZ Advisor Simplify Your Business